ជាតិសាសនាព្រះមហាក្សត្រគណៈសង្ឃនិយុត្តសាលាគុនខែកំពង់ឆ្នាំលេខ864ស្វះ20សកខកឆថ្ងៃសុក្រ7រោចខែអាសាឍឆ្នាំជុះដោសៈពុទ្ធសករាជ2567កំពង់ឆ្នាំថ្ងៃទី17ខែតក្រា2020សំដីការសម្រេច ដែលពីការតែងតាំងទៅគ្រូចៅអធិការស្ដីទីគាត់ក្រសាលបលាយស្ថិតនៅភូមិបាទឹកស្រុកទឹកផកខេត្តកំពង់ឆ្នាំយើងសូមប្រកាសលេខសូមប្រមូលស្លាប់ 11 សនកជជុះថ្ងៃទី7ខែកុម្ភៈឆ្នាំ2010មួយរបស់គណៈសង្ឃនាយកគណៈមហានិកាយនៃប្រតិជានិច្ចកម្ពុជា ស្ដីពីការកំណត់បែងចែកភារកិច្ចមន្ត្រីសង្ឃខេត្តរាជធានីស្រុកខណ្ឌក្រុងនរវត្តយោងតាមសំណើលេខ05/20ចុះថ្ងៃទី17ខែមិថុនាឆ្នាំ2020របស់សាលាអនុគុណស្រុកទឹកអូស្ត្រីទីតំណាងឯកភាពលេខ 663ខែចុះថ្ងៃទី23ខែមិថុនាឆ្នាំ2020របស់អភិបាលស្រុកតកពិនិត្យលើសមត្ថភាពនិងគុណភាពរបស់ពិឃុមលកាយសាលាគុនខេត្តកំពង់ឆ្នាំងសម្រេចប្រកាសមួយតែងតាំងពិឃុមលកាយមានបញ្ញត្តិ ជុកតឹកធ្នោប្រជុនសាយសប្រះវសាប្រសាភ្នោះបានប្រមួយប្រះវសាបច្ចុប្បន្នគុំនៅវត្តប្រសាងកំឡើងគុំខ្វាតឹកស្រុកតកខេត្តកំពង់ឆ្នាំងងារដើមជាវិខអោយឡើងជាព្រះគ្រូចៅអធិការស្រីទីវត្តប្រសាងកំឡើងស្ថិតនៅភូមិបាទឹក ស្រុកតកខេត្តកំពង់ឆ្នាំងប្រការ2ពិខុមលកាយត្រូវយកប្រទេសទុកដាក់ខ្ពស់បំផុតក្នុងការបំពេញករណីកិច្ចនិងទួនាទីជានាយកហ័រទាំងប្រមួយយ៉ាងរបស់ប្រជើងអធិការប្រការ3សន្តិការសម្រាប់ជំនាញប្រសិទ្ធភាពចាប់ពីថ្ងៃចុះ ព្រះហត្ថលេខានន្ត្រានេះតទៅរសសង្ឃិកាសម្រាប់ណាដែលមានត្រឹមតាពុយនិងសង្ឃិកាសម្រាប់នេះចាត់ទុកជានាយកករះធម្មវង្សាធិបតីព្រះមេគុណខែកំពង់ឆ្នាំងហត្ថលេខានន្ត្រាបណ្ឌិតធម្មសុផានលេខ230ស្លាក់20ម៉ូតូសកឆបានឃើញនឹងឯកភាពថ្ងៃសុក្រ วันการขายสลับฉน้ำจุโตสะโคตรสะกรายปีกองปรามรอยหกสกุลกรมป้องชนะในที่มาไปวนขายกระจายฉน้ำปีกองมาไปรอเทียนที่ทำการศาสนาขายกรมป้องชนะขัดเลขานตราซอเลียงจำลองประเด็นจูนสลากรมขายกรมป้องชนะสลาตะพงในสลาสรบตะพง ដើម្បីជំរាបសាលាអនុគមស្រុកតកខុងការិយាល័យសង្គមកិច្ចនិងសកលវិទ្យាសង្គមសម័យអង្គទូចក្នុងប្រការមួយដើម្បីសហការនិងអនុវត្តឯកសារការលក្ខប្រវត្តិសេចក្តីសូមតទៅទូនាទីព្រះចៅអធិការទទួលបន្ទុកជាអធិបតីគណៈសង្វាត ដឹកនាំគ្រប់គ្រងវត្តទាំងមូលពីរគ្រប់គ្រងភិក្ខុសាមណេរអាចារ្យគណៈកម្មការដូនជីតៃជីនិងសិស្សនិស្សិតដែលស្នាក់នៅក្នុងវត្តបីរៀបចំចាត់ចែងវត្តអារាមឲ្យមានសណ្ដាប់ធ្នាប់របៀបរៀបរយបួនដឹកនាំប្រកបដោយនិយុត្តិធម៌ព្រមទាំងចេះបដិមោកបាលីផងប្រាំ ជាអធិបតីនៃដឹកនាំអង្គប្រជុំកិច្ចការវត្ត6ចុះហត្ថលេខាលើឯកសារនិងលិខិតស្នាមផ្សេងៗជាផ្លូវការ5
Group group tham gia vote bảo viên ca sa hạ ca pi kena cam ca vote. Ram bay đất non bị khô sam này không vote thôi sang cam nâng cách chế vote. Ram bốn đất non ca đẹp trong bon tin niên nia không bị thi phật sát na không vote aram. Đọc លើកកិច្ចចិត្តទំនុកបំរុងនិងសម្របសម្រួលផ្លូវច្បាប់រាល់កលបុត្រដែលមានសទ្ធាចំពោះព្រមទាំងដាស់តឿនដល់មួយជំរុញលើកកិច្ចចិត្តភិក្ខុសាមណេរសិក្សាធម្មវិន័យនិងបាលី 14 ប្រាស្រ័យទាក់ទងនឹងអនុគុណសហ15សហការល្អជាមួយអាជ្ញាធរមូលដ្ឋាននិងស្ថាប័នពាក់ព័ន្ធ 16 ទទួលជួបនិងធ្វើការទំនាក់ទំនងជាមួយភ្ញៀវនានា 17 រួមសកទុកជាមួយពុទ្ធបរិស័ទនិងមនុស្សធម៌ 18 ជួយកិច្ចការសង្គមដែលអាចជួយបាន 19 បំពេញកិច្ចផ្សេងៗទៀតដែលព្រះគ្រូអនុគុណដាក់ឲ្យ 20 គ្រប់គ្រងត្រាព្រះចៅអធិការជាឆត្រានុសិទ្ធិរបស់ព្រះចៅអធិការ 21 ធ្វើរបាយការណ៍ប្រគេនសាលាអនុគុណ ទូលព្រះបង្គំអរខ្ញុំព្រះករុណាអាត្មាភាពសូមអរប្រគុណសូមអរគុណ